និយាយបែបផ្សេងបើសិនជាហ៊ុនម៉ាណីគាត់ឡើងដល់ឆាកនយោបាយដែលខ្លាចទៅជាបេក្ខជនដែលធ្វើឲ្យយើងត្រូវបោះឆ្នោតជ្រើសរើសដើម្បីប្រទេសជាតិដើម្បីជីវភាពរបស់យើងដូច្នេះយើងត្រូវតែស្គាល់ហ៊ុនម៉ាណីហើយក្តីសង្ឃឹមហ៊ុនម៉ាណីជាស្នាដៃនិពន្ធរបស់លោកលៀងលលុចសហស្ថាបនិកនិងជាចាំងវាងការផ្សាយនៃសារព័ត៌មានអេឡិចត្រូនិកថ្មីៗសៀវភៅនេះរៀបរាប់អំពីការចាប់ផ្ដើមប្រឡូកក្នុងវិស័យនយោបាយនិងសង្គមរបស់លោកហ៊ុនម៉ាណីដែលចង់ឃើញប្រទេសកម្ពុជាចម្រើនប្រជាពលរដ្ឋមានជីវភាពរុងរឿងនិងយុវជនពោពេញដោយសមត្ថភាពខ្ពស់ដែលអាចប្រកួតប្រជែងថ្នាក់តំបន់និងពិភពលោកនៅក្នុងសន្និសីទសារព័ត៌មានផ្សព្វផ្សាយសៀវភៅនៅការិយាល័យសារព័ត៌មានថ្មីៗនាព្រឹកថ្ងៃទី28ខែមេសាលោកលៀងដលុចបានថ្លែងថាក្តីសង្ឃឹមហ៊ុនម៉ាណីជាចំណងជើងសៀវភៅដែលកើតចេញពីការសម្រេចចុងក្រោយដែលខ្ញុំយល់អំពីលោកហ៊ុនម៉ាណីនៅពេលដែលខ្ញុំបានជួបជជែកសម្ភាសជាច្រើនម៉ោងជាមួយគាត់ក៏ដូចជាជួបជាមួយអ្នកធ្លាប់ស្គាល់គាត់និងអ្នកនៅជុំវិញគាត់លោកលៀងដលុចបានចំណាយពេល2ឆ្នាំក្នុងការសរសេរសៀវភៅកម្រាស់ជាង250ទំព័រនេះបន្ទាប់ពីគំនិតចងក្រងស្រាវជ្រាវនិងសម្ភាសលោកហ៊ុនម៉ាណីជាបន្តបន្ទាប់ក្រោយលោកក្លាយជាតំណាងរាស្ត្រខេត្តកំពង់ស្ពឺពីឆ្នាំ2013មកសៀវភៅក្តីសង្ឃឹមហ៊ុនម៉ាណីបង្ហាញអំពីបុគ្គលិកលក្ខណៈរបស់លោកហ៊ុនម៉ាណីដែលសម្រេចចិត្តចូលប្រឡូកនយោបាយតាមគន្លងឪពុករបស់ខ្លួនលើពីនេះលោកដលុចក៏សរសេរអំពីឥទ្ធិពលរបស់អ្នកនយោបាយបន្តវេនលោកនេះទៅលើយុវជនកម្ពុជាក្នុងឆន្ទៈដែលជួយធ្វើឲ្យកម្ពុជារីកចម្រើននិងមានអធិបតេយ្យភាពពេញលេញនៅលើឆាកអន្តរជាតិក្រៅពីជាកូនប្រុសពៅរបស់សម្តេចនាយករដ្ឋមន្ត្រីសម្តេចហ៊ុនសែនលោកហ៊ុនម៉ាណីក៏ជាឥស្សរជនមួយរូបដែលមានឥទ្ធិពលខ្លាំងក្នុងការដឹកនាំចលនាយុវជននិងនយោបាយផងដែរនេះជាហេតុផលចម្បងមួយដែលលោកលៀងដលុចសម្រេចជ្រើសរើសតួអង្គលោកហ៊ុនម៉ាណីក្នុងការសរសេរសៀវភៅជាស្នាដៃដំបូងរបស់ខ្លួនឡើងលើពីនេះក្តីសង្ឃឹមរបស់លោកហ៊ុនម៉ាណីគឺចង់ឃើញពលរដ្ឋខ្មែរមានចិត្តទូលាយដែលមិនយករឿងនយោបាយមកឆ្លោះប្រកែកគ្នាធ្វើឲ្យប្រទេសជាតិបែកបាក់ដើម្បីដល់សម្រេចគោលដៅនោះគឺត្រូវមានការងារតែចាប់ផ្ដើមពីពេលនឹងទៅអញ្ចឹងដូច្នេះតើគាត់ត្រូវធ្វើអ្វីខ្លះគាត់ត្រូវធ្វើអ្វីខ្លះនៅក្នុងក្របខ័ណ្ឌនយោបាយផងសង្គមផងគឺជាទិដ្ឋភាពបែបវិជ្ជមានដើម្បីអនាគតកម្ពុជាក្តីសង្ឃឹមហ្នឹងអាចខ្ញុំអាចនិយាយបានពន្យល់បានមួយទៀតដោយសារតែវាមាននៃទលំទលៃគឺជាគំនិតសុទ្ធិទ្ធិនិយមតែម្ដងថាដើម្បីជាគំនិតសុទ្ធិទ្ធិនិយមគឺជាមតិបាយដែលធ្វើដែលគិតទៅធ្វើឲ្យគាត់អាចមានសេចក្តីរីករាយសេចក្តីសប្បាយចិត្តក្នុងការធ្វើការងារទាំងអស់ទាំងប៉ុន្មានដើម្បីប្រទេសកម្ពុជាដើម្បីប្រជាជនកម្ពុជាលោកហ៊ុនម៉ាណីជាអ្នកនយោបាយបន្តវេនជាអ្នកមានឥទ្ធិពលនៅក្នុងសង្គមជាអ្នកចូលរួមធ្វើសេចក្តីសម្រេចចិត្តតកតងនឹងប្រទេសកម្ពុជាតកតងនឹងជីវភាពរបស់ប្រជាពលរដ្ឋសម្រាប់លោកដលុចមនុស្សគ្រប់គ្នាត្រូវតែស្គាល់លោកហ៊ុនម៉ាណីជាណានិយាយបែបផ្សេងបើសិនជាហ៊ុនម៉ាណីគាត់ឡើងដល់ឆាកនយោបាយដែលខ្លាចទៅជាបេក្ខជនដែលធ្វើឲ្យយើងត្រូវបោះឆ្នោតជ្រើសរើសដើម្បីប្រទេសជាតិដើម្បីជីវភាពរបស់យើងដូច្នេះយើងត្រូវតែស្គាល់ហ៊ុនម៉ាណីត្រូវតែស្គាល់ហ៊ុនម៉ាណីដូច្នេះនៅក្នុងសិភើនេះក្រៅតែពីស្គាល់ហ៊ុនម៉ាណីជារួមហើយតើហ៊ុនម៉ាណីគិតបែបម៉េចតើហ៊ុនម៉ាណីជាមនុស្សដែលគិតពីប្រយោជន៍ផ្ទាល់ខ្លួនគិតពីប្រយោជន៍ប្រទេសជាតិគិតពីប្រយោជន៍គ្រួសារឬមួយតើហ៊ុនម៉ាណីមានសមត្ថភាពយ៉ាងដូចម្តេចនៅពេលដែលគាត់ដឹកនាំការងារនយោបាយការងារយុវជនការងារសង្គមនៅក្នុងហ្នឹងនឹងមានការបកស្រាយនិងមានការបញ្យល់អីបាត់កាន់តែច្បាស់និយាយមួយបែបទៀតនៅក្នុងផ្ទៃត្បិតតែសិភុននេះមានចំណងជើងថាក្តីសង្ឃឹមហ៊ុនម៉ាណីហ៊ុនម៉ាណីជាគោលក៏ប៉ុន្តែមិនមែនមានន័យថានៅក្នុងនេះនិយាយតែអំពីចំណុចអររបស់អាយដាំហ៊ុនម៉ាណីទេយើងក៏អាចនឹងឃើញយល់ស្គាល់ពីជីវិតរបស់អាយដាំហ៊ុនម៉ាណីដែរថាគាត់រស់នៅក្នុងសម្ពាធបែបណាតើគាត់ជាគោលនយោបាយរដ្ឋមន្ត្រីគាត់អាចធ្វើអ្វីបានស្រេចតែនឹងចិត្តឬមួយក៏មិនដូច្នោះទេគាត់ជាគោលនយោបាយរដ្ឋមន្ត្រីគាត់ក៏មានសម្ពាធដែរតើសម្ពាធនោះយ៉ាងដូចម្តេចគឺជាអ្វីដែលខ្ញុំបានសរសេរនៅខាងនោះហើយគាត់ក៏បានទទួលស្គាល់អាយដាំហ៊ុនម៉ាណីក្នុងសុភ័យគាត់បាននិយាយអំពីសម្ពាធទាំងអស់នោះដែរ
អ្នកនិពន្ធសិភៅដែលជាសហស្ថាបនិកសារព័ត៌មានថ្មីថ្មីរូបនេះបានបន្ថែមថាខ្ញុំគិតថាបើសិនជាមានអ្នកដែលចាប់អារម្មណ៍នៅក្នុងវិស័យយុវជនវិស័យនយោបាយហើយដែលចង់ដឹងច្រើនពីអាយដាមគុណនេះខ្ញុំគិតថាសិភៅនេះមានសារៈសំខាន់ហើយដែលធ្វើឲ្យគាត់អាចសម្រេចចិត្តថាតើគាត់ត្រូវចូលរួមជាមួយនឹងអាយដាមគុណនេះឬមួយក៏យ៉ាងដូចបន្តិចគាត់បំត្រូវក្នុងក្របខ័ណ្ឌដោយប្រយោលឬមួយក៏ដោយផ្ទាល់យ៉ាងដូចបន្តិចទេបាទហើយខ្ញុំគិតថាវាជាអ្វីមួយដែលអ្នកអានគួរតែស្វែងយល់អំពីអនាគតនៃមេដឹកនាំមួយរូបបាទសិភៅក្តីសង្គមហ៊ុនម៉ាណីដែលជាស្នាដៃដំបូងរបស់លោកលៀងដុលុចបោះពុម្ពដោយសារព័ត៌មានថ្មីៗនៅរោងពុម្ព Diamond Printing ដែលមានចំនួន 10,000 ច្បាប់សម្រាប់ការបោះពុម្ពលើកទី1